មហាជេងជឿនជាតិខ្មែរថ្កើងជ័យយោសុខោលាភូវៈ52តបន្ទាប់មកយកដៃទាំងពីរចាប់អោបរាងកាយលោកម្ដាយដោយសេចក្តីគោរពស្រឡាញ់ជាបន្តមកទៀតគឺសំពះគោរពថ្វាយបង្គំលោកឪពុកនៅលើផ្លូវជើងលោកវិញម្ដងនិងយកដៃទាំងពីរចាប់អោបរាងកាយលោកឪពុកដោយសេចក្តីគោរពស្រឡាញ់ចំពោះផ្លូវជើងរបស់លោកអ្នកដ៏មានគុណទាំងពីរគឺនៅត្រង់កន្លែងនេះហើយដែលធ្លាប់ធ្វើកន្ធោជាបង្គន់សម្រាប់កូនបន្ទោបងទឹកម៉ូតទឹកនោមលាមួក